ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 7:00 កម្មវិធីព័ត៌មានដោយអឹមរចនា សមាជវិសាមញ្ញសង្គ្រោះជាតិសម្រាប់ជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបកអមដោយអនុប្រធានចំនួន 3 រូបលោកហ៊ុនសែនជួនពលលោកកឹមសុខាដែលជាប់ឆ្នោតជាប្រធានបកប្រឆាំងប្រដំបងរាជធានីភ្នំពេញសម្រាប់ចាប់ប្រកាន់មន្ត្រីសាលារាជធានីភ្នំពេញ២នាក់ពាក់ព័ន្ធនឹងអំពើពុករលួយហ្វីលីពីនកំពុងបោះជំហានថយក្រោយដោយសារគម្រោងបង្កើតឡើងវិញនៅទោះប្រហារជីវិតមនុស្សចំណិតម្នាក់ទៀតរបស់លោកដូណាល់ត្រាំធ្លាប់ជួបប្រាស្រ័យជាមួយនឹងរុស្ស៊ី នៅទីបំផុតទៅលោកកឹមសុខាដែលកាន់តួនាទីជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអរិយៈពេលជាង1ឆ្នាំកន្លងទៅនេះបានក្លាយជាប្រធានគណៈបកប្រឆាំងជាផ្លូវការហើយតាមរយៈអង្គសមាជវិសាមញ្ញគណៈបកនៅថ្ងៃទី2ខែមិនិនេះក្រៅពីបានជ្រើសរើសលោកកឹមសុខាជាប្រធានគណៈបកថ្មីជំនួសលោកសំរងស៊ីសមាជវិសាមញ្ញរបស់គណៈបកប្រឆាំងក៏បានបោះឆ្នោតគាំទ្របេក្ខភាពអនុប្រធានគណៈបកចំនួន 3 រូបទៀត ទោះជាយ៉ាងនេះក្តីសម្រាប់គណៈបកសង្គ្រោះជាតិលោកសំរងស៊ីនៅតែជាប្រធាននៅក្នុងបេះដូងរបស់ពួកគេដដែលយើងស្ដាប់វាសនា ដោយការក្រុមតុសមាជិកសម្ញរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី2ខែមីនាឆ្នាំ2017បានសម្រេចបោះឆ្នោតដោយការលើកដៃដើម្បីជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិថ្មីជំនួសលោកសំរងស៊ីដែលបានលាឈប់ដោយមូលហេតុផ្ទាល់ខ្លួនសមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិដែលប្រារព្ធធ្វើនៅឯទីស្នាក់ការគណៈកម្មាធិការអចិន្ត្រៃយ៍គណៈកម្មាធិការនយោបាយរហូតដល់ក្រុមការងារគណៈបកទាំង28 រាជធានីខេត្តស្រុកខណ្ឌនៅទូទាំងប្រទេសក៏បានសម្រេចបោះឆ្នោតគាំទ្របេក្ខភាពលោកប៉ុលហំលោកស្រីមួសសុខូនិងលោកអេងឆៃអៀងជាអនុប្រធានគណៈបក្សសង្គ្រោះជាតិថ្មីនេះដែរក្រោយពីសមាជិកវិសាមញ្ញថ្ងៃនេះគណៈបក្សប្រឆាំងដ៏ធំនៅកម្ពុជាមួយនេះនឹងមានក្បាលម៉ាស៊ីនដឹកនាំថ្មីដែលមានរូបមន្តប្រធានមួយរូបអមដោយអនុប្រធាន 3 រូប សមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះក៏បានសម្រេចកែប្រែលក្ខន្តិកៈគណៈបក្សថ្មីត្រង់ប្រកាសស្ដីស្រាមថ្មីដែលបានចែងថាអនុប្រធានគណៈបក្សទទួលដឹកនាំការងារគណៈបក្សតាមការកំណត់របស់ប្រធានគណៈបក្សហើយនៅពេលអវត្តមានប្រធានអនុប្រធានមួយរូបត្រូវបានទទួលសិទ្ធិជាប្រធានគណៈបក្សស្ដីទីដែលមានបុគ្គលិតដូចជាប្រធានគណៈបក្សដែរហើយក្នុងករណីអវត្តមានប្រធាននិងអនុប្រធានគណៈបក្សទាំងអស់អ្នកទទួលសិទ្ធិជាប្រធានគណ
ប្រធានគណៈកម្មាធិការនយោបាយទី2ប្រធានអនុប្រធានគណៈកម្មការវិន័យនិងទី3គឺប្រធានអនុប្រធានគណៈកម្មការប្រតិបត្តិ ចំណាយ ប្រការ 47 ថ្មីក៏បានចែកដែរថាក្នុងករណីដែលប្រធានគណៈបកទទួលមរណភាពលាឈប់បាត់បង់សមាជិកភាពឬបាត់បង់សមត្ថភាពដឹកនាំគណៈបកដែលបញ្ជាក់ដោយគណៈកម្មាធិការនយោបាយបើអាណត្តិនៅតែជាង 18 ខែអនុប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេត្រូវទទួលតួនាទីជាប្រធានគណៈបកហើយបើគ្មានអនុប្រធានគណៈបកគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានគណៈបកថ្មីមួយរូបក្នុងរយៈពេល 30 ដោយសំឡេងដាច់ខាតហាសភាគរយបុកមួយនៅមុនពេលបិទបញ្ចប់សមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃនេះលោកកឹមសុខាដែលត្រូវបានជ្រើសតាំងជាប្រធានគណៈបកសង្គ្រោះជាតិថ្មីបានថ្លែងថាលទ្ធផលនៃសមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃនេះគឺជាការសម្របទៅតាមគណៈទេសៈនិងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នទោះជាយ៉ាងណាក៏ដោយលោកកឹមសុខាបានថ្លែងថាចាប់ពីពេលនេះតទៅគ
เตบ่า
ហើយមានសាព័ត៌មានសុខជាទីបញ្ហាយើងវត្តសន្តានមានតែដល់កម្មវិធីទំចប់ឈ្មោះនេះថាយ៉ាងម៉េចខ្ញុំថានៅវត្តសន្តានមានវាសមាការបានពីមុនបានមិនមែនអាស្រ័យលើគណៈបកជាជនទេគឺវាអាស្រ័យទៅលើអរិយាបទរបស់គណៈបកដៃគូសន្តានមានហ្នឹងឯងណាស់ ជុំវិញទំនាក់ទំនងរវាងគណៈបកប្រឆាំងនិងគណៈបកកាន់អំណាចនៅក្នុងអាណត្តិលោកកឹមសុខាលោកអ្នកនេះបានស្តាប់កាន់តែលម្អិតនៅក្នុងនាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់យើងនៅព្រឹកស្អែកដែលជាការរៀបចំជូនដោយវ៉ាន់សុគន្ធា ដោយឡែកមន្ត្រីសាលាដំបងរាជធានីភ្នំពេញមន្ត្រីសាលារាជធានីភ្នំពេញចំនួន2រូបដែលត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយបញ្ជូនមកសាកសួរជាច្រើនជាលើកទី2នៅព្រឹកថ្ងៃទី2ខែមិនិលនេះត្រូវបានសាលាដំបងរាជធានីភ្នំពេញបើកការសាកសួរដោយចោទប្រកាន់មន្ត្រីទាំង2រូបពាក់ព័ន្ធទៅនឹងអំពើពុករលួយនេះបើតាមអ្វីដែលលោកលីសុផាណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានអះអាងប្រាប់អ្នកសារព័ត៌មានតាមបណ្ដាញទំនាក់ទំនងទេលេក្រ
មន្ត្រីសាលាក្រុងភ្នំពេញពីររូបមានឈ្មោះរដ្ឋបុរីប្រធានការិយាល័យវិនិយោគនៃទីចាត់ការផែនការនិងវិនិយោគនិងលោកម៉ៃវណ្ណរំមន្ត្រីការិយាល័យវិនិយោគនៃទីចាត់ការផែនការនិងវិនិយោគត្រូវបានតុលាការរាជធានីភ្នំពេញចោទប្រកាន់ពីបទវិតិក្រមតាមមាត្រា 140 ในบัตรวิติกรมตามมาตรา 149 ក៏ដោយធ្វើការលើកលែងឬលួសលាចំពោះការបងពន្ធឬអាករដែលខ្លួនដឹងថាខុសច្បាប់គូជម្រាបថាកន្លងមកមន្ត្រីសាលាក្រុងទាំងពីរធ្លាប់ត្រូវបានមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយហើយទៅសាកសួរអស់រយៈពេល 48 ម៉ោងហើយអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះម្ដងរួចមកហើយតែនៅថ្ងៃទី1ខែមីនានេះតុលាការរាជធានីភ្នំពេញបានសម្រេចឃាត់ខ្លួនបើកការស៊ើបសួរដោយចោទប្រកាន់ពីបទវិតិក្រមប្រសិនបើរកឃើញកំហុសក្នុងបទវិតិក្រមតាមក្រមព្រហ្មទណ្ឌមន្ត្រីទាំងពីរអាចនឹងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2 ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ចាប់ពី4លានរៀលទៅ10លានរៀល គម្រោងលំនៅឋានមានតម្លៃសមរម្យសម្រាប់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋដែលមានប្រាក់ចំណូលទាបព្រមទាំងជនងាយរងគ្រោះនិងបើកការដ្ឋានសាងសង់នៅថ្ងៃទី1ខែឧសភាខាងមុខនេះនេះបើតាមការប្រកាសឲ្យដឹងនៅក្នុងពិធីជន់លុសរណៈយុគយល់គ្នារវាងអគ្គនាយកលំនៅឋាននៃក្រសួងដែនដីនគររូបនីយកម្មនិងសំណង់និងក្រុមហ៊ុនប៊ុនជេសគ្រុបប៉ុនសព្វ័នជួនព័ត៌មាន តាមអនុសារណៈយុគយល់គ្នាខាងលើក្រុមហ៊ុនជាតិគ្រប់នឹងចាត់ចែងអនុវត្តគម្រោងអភិវឌ្ឍលំនៅឋានមានតម្លៃសមរម្យលើផ្ទៃដីទំហំ 72,250 ម៉ែត្រការ៉េដែលមានចម្ងាយ21 គីឡូម៉ែត្រពីវត្តភ្នំស្ថិតនៅភូមិស្លែងដីដោះឃុំព្រែកតាតែនស្រុកពញាលឺខេត្តកណ្ដាលលំនៅឋានមានតម្លៃសមរម្យថ្មីនេះនឹងសាងសង់ចំនួន 540 ខ្នងនៅក្នុងនោះលំនៅឋានទំហំ 4 ក្បៀស 1 ម៉ែត្រការ៉េគុណនឹង 13 ម៉ែត្រការ៉េមានចំនួន
ដែលមានចំនួន4,000 គរមលោកជុនថាលោកជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មធ្លាប់មានប្រសាសន៍ថាផ្ទះដែលចាប់ផ្ដើមសាងសង់នេះមិនមែនចេះតែធ្វើឲ្យបានខ្វះគុណភាពនោះទេហើយធ្វើផ្ទះជាប់គ្នារហូតដោយសម្បុកចាបនោះគឺមិនមែនទេគឺមានផ្លូវហេដ្ឋារចនាសម្ព័ន្ធមានសួនច្បារមានសាលារៀននិងមន្ទីរពេទ្យជាដើមពីព្រោះផ្ទះនេះធ្វើជាលក្ខណៈផ្ទះសហគមន៍ យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិអំពីប្រទេសហ្វីលីពីនជាទីនេះការរបស់លោកប្រធានាធិបតីដូចតាក់ទេដែលចង់អនុវត្តទោសប្រហារជីវិតឡើងវិញឆ្លងរនាំងឧបសគ្គដ៏ធំជាងគេរួចហើយហ្វីលីពីននឹងអាចមានច្បាប់ប្រហារជីវិតជាថ្មីឡើងវិញនៅក្នុងពេលឆាប់ៗនេះប្រសិទ្ធិទៅបានអនុម័តនៅលើងាយថ្ងៃពុធម្សិលមិញនេះឱកាសប្រជុំពិភាក្សាជាលើកទី2សេចក្តីព្រៀងច្បាប់ស្តីពីទោសប្រហារជីវិតបើតាមអត្ថបទពង្រៀងច្បាប់
ប្រធានាធិបតីហ្វីលីពីនត្រូវបានប្រកាសធ្វើសង្គ្រាមជាថ្មីបន្តទៀតប្រឆាំងនឹងគ្រឿងញៀនជំវិញប្រធានរឿងនេះលោកអ្នកនឹងបានស្ដាប់កាន់តែលម្អិតនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដោយមានអន្តរាគមន៍ពីអៀងសុកមិញ រដ្ឋមន្ត្រីម្នាក់ទៀតរបស់លោកដុលណាត្រាំបានរងការចាប់ប្រកាន់ថាបាននិយាយទាក់ទងជាមួយនឹងរុស្ស៊ីតាមការជួបផ្សាយរបស់កាសែតវ៉ាស៊ីនតោនផូស្តនៅថ្ងៃពុធម្សិលមិញលោកជេហ្វសេសិនដែលជាប្រធានសភាអាមេរិកទៅបោះឆ្នោតយល់ព្រមឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងយុទ្ធភ័ក្រត្រូវបានជួបពិភាក្សាជាមួយនឹងអយ្យកៈរដ្ឋទូតរុស្ស៊ីប្រចាំអាមេរិកនៅក្នុងអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីយើងស្
ដែលបានដកស្រង់សម្ដីរបស់អ្នកនាំពាក្យផ្ទាល់របស់លោកជេហ្វសេសិនលោកជេហ្វសេសិនធ្លាប់បានជួបសន្ទនាពីរដងជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអាមេរិកតាមលោកសៃសារ៉ាអ៊ីសកេហ្វឡោះ លោកជេហ្វសេសិនបានជួបសន្ទនាជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីនៅក្នុងនាមជាសមាជិកគណៈកម្មការការពារជាតិរបស់ព្រឹទ្ធសភាអាមេរិកដូច្នេះវាគឺជារឿងសំស្របតាមផ្លូវច្បាប់និងគ្មានអ្វីដែលចំណាយទេក៏ប៉ុន្តែបញ្ហាដែលចោទគឺនៅត្រង់ថាលោកសេសិនអាយុ70ឆ្នាំជាសមាជិកព្រឹទ្ធសភារបស់បក្សសាធារណរដ្ឋដំបូងគេដែលបានគ្រប់គ្រងនិងចូលរួមនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់បេក្ខជនដូណាល់ត្រាំនៅខែកុម្
ដែលបានធ្វើឡើងនៅខែមិថុនានិងខែកញ្ញាពលគឺនៅក្នុងអំឡុងពេលឃោសនាបោះឆ្នោតអាមេរិក នៅក្នុងសវនាការស្វែងដាល់នៅព្រឹទ្ធសភាដែលជាអ្នកមានសិទ្ធិសម្រេចយកព្រមឲ្យលោកធ្វើជារដ្ឋមន្ត្រីក្រសួងយុទ្ធភ័ណ្ឌនោះ លោក Jeff Sessions បាននិយាយថាលោកមិនដែលធ្លាប់និយាយតាក់ទងជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីនៅមុនពេលបោះឆ្នោតនោះទេ នៅថ្ងៃម្សិលមិញនៅក្រៅការចេញផ្សាយរបស់កាសែតវ៉ាស៊ីនតោនប៉ូស្ត់សមាជិកសភាមកពីបកប្រជាធិបតេយ្យបានទាមទារឲ្យមានការស៊ើបអង្កេតឯករាជ្យទៅលើការលូកដៃណាមួយរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាំងនៅឆ្នាំ2016លោកស្រីណាន់ស៊ីពូលូស៊ីប្រធានក្រុមបកប្រឆាំងនៅសភាអ្នកតំណាងរាស្ត្របានចាត់ទុកលោកជេហ្វសេសិនថាបាននិយាយកុហកនៅព្រឹទ្ធសភានោះបានទាមទារឲ្យលោកសេសិនចុះចេញពីតំណែងរដ្ឋមន្ត្រី
ដែលបានគ្រប់គ្រងទៅលើរដ្ឋអាជ្ញាសហព័ន្ធចំនួន92រូបទៅលើប៉ូលីសសហព័ន្ធ សូមបញ្ជាក់ថាលោកជេហ្វសេសិនរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រថ្មីគឺជាមនុស្សចំណុចទី 2 ហើយរបស់លោកដូណាល់ត្រាំដែលរងការចាប់ប្រកាន់ថាធ្លាប់មានទំនាក់ទំនងជាមួយនឹងរុស្ស៊ីកាលពីដើមខែកុម្ភៈកន្លងទៅលោកម៉ៃឃែលហ្វ្លីន
ទីប្រឹក្សាការពារជាតិរបស់លោកដូណាល់ត្រាំបានបង្ខំចិត្តចោះចេញពីតំណែងបន្ទាប់ពីមានបៃតលីរឿងអាស្រូវថាលោកធ្លាប់បានជួបពិភាក្សាជាមួយនឹងអគ្គរដ្ឋទូតរុស្ស៊ីនៅអាមេរិកនៅមុនពេលដែលលោកដូណាល់ត្រាំបានជាប់ឆ្នោតក្លាយជាប្រធានរដ្ឋអាមេរិកកាំង សកម្មជនកូរ៉េខាងត្បូងនិងផ្សាយព័ត៌មានអំពីឃាតកម្មលោកគីមជុងណាមចូលទៅក្នុងទឹកដីកូរ៉េខាងជើងតាមផ្សព្វផ្សាយព័ត៌មាននេះនឹងត្រូវធ្វើឡើងតាមរយៈការបង្ហោះពេញប៉ោងឆ្លងកាត់ព្រំដែនរវាងប្រទេសទាំងពីរនេះបើតាមការឲ្យដឹងពីក្រុមសកម្មជននៅកូរ៉េខាងត្បូងនៅថ្ងៃប្រហ័សនេះបើតាមប្រភពដដែលក្រដាសព័ត៌មាននិងសរសេរអំពីការស្លាប់របស់លោកគីមជុងណាមនៅប្រលានយន្តហោះគូឡាឡាំពួរក៏ដូចជាការថតបាយពីមេដឹកន
ក្រុមហ៊ុនដែលជាប់ពាក់ព័ន្ធនឹងការលុបចោលកិច្ចព្រមព្រៀងគ្មានទិដ្ឋាការជាមួយនឹងទីក្រុងឈុងយ៉ាងខណៈដែលចំនួនការទូតរវាងប្រទេសទាំងពីរកាន់តែមានសភាពស្រួចស្រាលឡើងបន្ទាប់ពីកិច្ចកម្មលើបងប្រុសម្ដាយទីទីរបស់លោកគឹមឈុងអ៊ុននេះបើតាមម៉ាឡេស៊ីការលុបចោលកិច្ចព្រមព្រៀងដែលធ្វើឡើងក្រោមហេតុផលសន្តិសុខជាតិនេះនឹងចូលជាធរមាននៅថ្ងៃទី 6 ខែមិនិនាខាងមុខដែលមានន័យថាជនជាតិកូរ៉េខាងជើងដែល
ចាំបាច់មានទឹកថាការឡើយ ភាគីជំនួសនៅប្រទេសស៊ីរីបានប្រព្រឹត្តបទអុក្រិដ្ឋសង្គ្រាមតាមរបាយការណ៍របស់អង្គការសហប្រជាជាតិជាងផ្សាយផ្សាយពុតម្សិលមិញទាំងក្រុមឧទាមហើយនិងរបបស៊ីរីដែលគ្រប់គ្រងដោយកងកម្លាំងរុស្ស៊ីព្រមទាំងអ៊ីរ៉ង់ផងត្រូវជាប់ចោតពីបទអុក្រិដ្ឋសង្គ្រាមសម្រាប់មនុស្សនៅទីក្រុងអាឡាប់ក្នុងប្រទេសស៊ីរីជាងបុផាជូនព័ត៌មាន របាយការណ៍របស់អង្គការសហប្រជាជាតិបានបង្ហាញឃើញថាឧក្រិដ្ឋកម្មសង្គ្រាមត្រូវបានគេប្រព្រឹត្តធ្វើឡើងនៅទីក្រុងអាឡាប់ដែលរបបស៊ីរីគ្រប់គ្រងដោយកងទ័ពរុស្ស៊ីហើយនិងអ៊ីរ៉ង់ទើបតែវាដណ្ដើមយកបានពីឧទាមការពីពេលថ្មីៗនេះ អគ្គតកម្មសង្គ្រាមពីព្រោះរដ្ឋប្រតិបត្តិការយោធាហើយនឹងការប្រយុទ្ធគ្នារវាងភាគីជម្លោះទាំងពីរបានសម្ដៅវិប្រហារដោយចេតនាទៅលើក្រុមប្រជាជនស៊ីវិលហើយនឹងភ្នាក់ងារផ្ដល់ជំនួយមនុស្សធម៌តាមរបាយការណ៍របស់អង្គការសហប្រជាជាតិប្រតិបត្តិការទ័ពអាការរបស់រដ្ឋាភិបាលស៊ីរីហើយនឹងរុស្ស៊ីទៅលើទីក្រុងអាឡាប់ភាគខាងកើតពីខែកក្កដាដល់ខែកញ្ញាបានសម្លាប់ប្រជាជនស៊ីវិលជាច្រើនរយនាក់ហើយនឹងបានបាញ់បំផ្លាញ
ដែលបានបង្កើតឡើងដោយអង្គការសហប្រជាជាតិនៅក្នុងការប្រយុទ្ធគ្នានៅទីក្រុងអាឡេប តាមអង្គការរបស់អង្គការសហប្រជាជាតិទាំងទីហេនរដ្ឋាភិបាលស៊េរីហើយនឹងយុនហោះរុស្ស៊ីសត្វបានប្រើអាវុធជាផ្ទុះខាងលើនេះអ្នកស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិបានចោទផងដែររដ្ឋាភិបាលស៊េរីថាមានចេតនាហើយនឹងផែនការច្បាស់លាស់នៅក្នុងការវិប្រហារទៅលើក្បួនរថយន្តដឹកជំនួយមនុស្សធម៌របស់អង្គការកាកបាទក្រហមហើយនឹងអង្គការសហប្រជាជាតិនៅភាគខាងលិចទីក្រុងអាឡេបការវិប្រហារទៅលើក្បួនរថយន្តរបស់អង្គការសហប្រជាជាតិនៅខែកញ្ញាឆ្
រហូតបានធ្វើឲ្យគេផ្អាកបេសកកម្មផ្ដោចំនួយដល់ប្រជាជនសេរីដែលនៅជាប់កាំងរងគ្រោះដោយសារតែការខ្វះចំណីអាហារហើយនឹងការប្រយុទ្ធគ្នារវាងពលរដ្ឋទីមហើយនឹងកងទ័ពរដ្ឋាភិបាលសេរី នៅក្នុងរឿងប្រពត្តឧក្រិដ្ឋកម្មសង្គ្រាមនៅអាឡេបនេះរបាយការណ៍របស់អង្គការសហប្រជាជាតិមិនបានចោទតែភាគីរុស្ស៊ីហើយនឹងទាហានរដ្ឋាភិបាលសេរីនោះទេពួកឧទាមសេរីក៏ជាប់ផងដែរនៅក្នុងបទប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមដោយសារតែពួកគេបានយកប្រជាជនស៊ីវិលមកធ្វើជាខែលបង្ការពារខ្លួនពីការវាយប្រហាររបស់ទ័ពអាកាសសេរីសម្រាប់អ្នកស៊ើបអង្កេតក្រុមឧទាមក៏បានបានផងដែរក្របខ្លោងទៅលើសង្កាត់ឧនៅរបស់ប្រជាជន
កន្លងមកអង្គការសហប្រជាជាតិធ្លាប់បានរកឃើញហើយថាមានឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិកើតឡើងនៅក្នុងសង្គ្រាមស៊ីរីជាង5ឆ្នាំដែលបានសម្លាប់មនុស្សជិត300000នាក់រុស្ស៊ីផ្ទាល់ធ្លាប់ត្រូវបានអង្គការការពារសិទ្ធិមនុស្សអាមនេស្ទីអ៊ីនធឺណាសិនណលចោទថាបានប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងបានទាមទារឲ្យគេនាំយកជនដែលដល់ទៅតុលាការប្រមត្តន៍អន្តរជាតិ វ
Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu ning Kampong Cham 94.5 MHz. Lok nen ning Kampong Sta Vichubarang Antrachit RFI, chi banta ti ni keu chi niti phnieu pracham thngai, da nyem saphal ban thveu bat samphie chmuoy ning Lok Theng Savuen, Akya Lekhatika Sampon Sakkom Kasekor Kampuchea, ning chi samachak nei bantop sthanaka ba chnaot. Krai mok keu chi niti pratika antrachit pracham thngai da riep cham chuon da yeang Sok Meng. Nei thngai ni, Sok Meng ning chol khluon mok punyul bamphleu ampi kumrong bangka tuo praha chivit lang veng neu prateh Philippines. Bantop mok thiet keu chi niti ban ការរបស់អឹមណាវិនអំពីមតិសហគមន៍ដល់ទូនីតិសំខាន់ក្នុងការជួយអប់រំកុមារក្រីក្រនៅជនបទចុងក្រោយបង្អស់លោកអ្នកនឹងបានស្ដាប់នាទីខ្ញុំនិយាយពីភាសារៀបចំជូនដោយហេលសម្បត្តិអំពីឥទ្ធិពលរបស់អ៊ីនធឺណិតទៅលើការចងចាំរបស់មនុស្សក្រុមអង្គការសង្គមស៊ីវិលប្រមាណជា40ស្ថាប័នកំពុងតែស្វែងរកថវិកាសម្រាប់ចំណាយទៅលើអ្នកសង្កេតការជាង2ម៉ឺននាក់ដែលនឹងត្រដាក់ពង្រាយនៅតាមការិយាល័យបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខលោកថេងសាវឿនអគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជានឹងមានតួនាទីនៅក្នុងគណៈកម្មការស្នូលនៃបន្ទប់ស្ថានភាពបោះឆ្នោតបានឲ្យដឹងថាគេត្រូវចំណាយថវិកា ជំរាបសួរលោកថេងសាវឿនបាទសូមជំរាបសួរលោកសផលក៏ដូចជាសូមជំរាបសួរដល់ប្រិយមិត្តគ្រប់ស្រទាប់វណ្ណៈដែលនិយមស្ដាប់ជួបរាងជាកាមេរ៉ាភាសា RFI នេះផងដែរបាទអរគុណដល់លោកអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបរាងអន្តរជាតិ RFI ដោយផ្ទាល់និងអនុញ្ញាតឲ្យខ្ញុំបានជួបសម្ភាសន៍ជាភ្ញៀវប្រចាំថ្ងៃនៅថ្ងៃនេះបាទការវិភាគថ្មីៗនេះក្រុមអង្គការសង្គមស៊ីវិលប្រមាណជា40ដែលធ្វើការបោះឆ្នោតជ្រើ
ការលើវិស័យសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងវិស័យការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាបានរួមគ្នាបង្កើតគម្រោងមួយឈ្មោះថាបន្ទប់ស្ថានភាពសម្រាប់កិច្ចការងារបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ជាការពិតនៅក្នុងប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលដំណើរការកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយយើងមានដំណើរការនៃការបោះឆ្នោតចំនួន2កម្រិតគឺកម្រិតទី1គឺការបោះឆ្នោតជ្រើសក្រុមប្រឹក្ស
ដែលនឹងឈានចូលមកដល់នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះអង្គការសង្គមស៊ីវិលដែលធ្វើការក្នុងប្រទេសកម្ពុជាយើងបានរួមគ្នាមួយដើម្បីជួយលើកកម្ពស់នៅដំណើរការកិច្ចការងារបោះឆ្នោតដើម្បីធានាអំពីដំណើរការនៃកិច្ចការងារបោះឆ្នោតឲ្យមានតម្លាភាពមានយុត្តិធម៌និងមានភាពត្រឹមត្រូវអាចទទួលយកបានពីសំណាក់អ្នកបោះឆ្នោតពិសេសគឺប្រជាពលរដ្ឋដែលគ្រប់អាយុនៃការបោះឆ្នោតនេះយើងបានរៀបចំបន្ទុកស្ថានភាពនេះឡើងក្នុ
ក្នុងសង្កាត់នេះនឹងក្រុមបំពេញការងារសំខាន់សំខាន់អ្វីខ្លះចាប់ពីពេលនេះតទៅខណៈដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះនៅសល់រយៈពេលប្រមាណជាជាង 2 ខែទៀតប៉ុណ្ណោះបាទបន្ទប់ស្ថានភាពសម្រាប់ដំណើរការកិច្ចការងារបោះឆ្នោតនេះគឺយើងចាប់ដើមធ្វើការរៀបចំនិយាយបន្ទប់ស្ថានភាពរួមដែលមានលេខាឋាននៅការិយាល័យរបស់អង្គការ Conference ដោយយើងយកការិយាល័យនេះពីព្រោះតែអង្គការ Conference ក៏ដូចជាអង្គការ Netflix ធ្លាប់ម
ដែលបានធ្វើការជ្រើសរើសអ្នកអង្គការសមាជិកនិងឯករាជ្យនៅតាមតំបន់គួរដៅនៃអង្គការសង្គមស៊ីវិលទាំង40ដើម្បីធ្វើការបណ្ដុះបណ្ដាលនិងធ្វើការដាប់ងារីនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ដល់7នេះដើម្បីឲ្យពួកគេធ្វើការតាមដាននៅលទ្ធផលនៃការរត់សន្លឹកឆ្នោតដំណើរការនៃការបោះឆ្នោតនិងដំណើរការប្រមូលលទ្ធផលទាំងអស់នេះនៅពេលដែលការបោះឆ្នោតបញ្ចប់និងរត់សន្លឹកឆ្នោតត្រូវបានបញ្ចប់ផងដែរដើម្បីបញ្ជូនមកការិយាល
miền phì mờ nẹ chiến. Trong bệnh trẻ đại tha một tối bên đi, ta miền nẹ xe mạng chất phần màn nẹ hói để bàn cho chú mốt vừa chiến nẹ xung kết ca nơi ngày bỏ chân nọt không được xa khung sức khả nụ. Đọc cân ná ca này ca ở chữ rơ, nẹ ảnh kết ca bỏ chân nọt đi. Bởi kết mà lo bà chạy bọn dương chấp đàm tổng nà ca bàn bà màn chia 30% rồi cho hơi. Ở vậy đây dương tổng nà ca tiếng 30% đi, đôi đồng rơi ca này ca bà bà mô lịch thị có đôi chia thải ca rồi bỏ ổng ca sừng cung xì vơ đà rọc bàn chùm nuôn mà mơn mà bọn nẹ đà cừu nâng chùm nai mà nẹ mà phây pi đô la xâm rạp tổng nà ca ai bụ kê thư ca chô rụp nông tổng nà ca kê ca nghiệp bà chân nọt đi. Hồi nơi sau 30% bàn lấy thà mà mơn nẹ tiếp สับประชาชนเนี่ยเตียงครองนังกาบเต้ทำไมไอ้ปุ๊กเกย์โจรวมทุกการตอนในมูลนิธิโครงการกรมตรอตอนในอังเกตการได้ยื่นหนังดับเงินกรุงดับเงินจำนวนเชียงปีเมื่อเนี่ยนี่ฟังได้ทำไมมาปัจจุบันนี้ไทยการได้ยื่นตัวบานห้าสับเพริ่ยคือเมื่อเนี่ยเชียงนี้คือบานการกรมตรอปีสำนักสับเพริ่ยรบนังองการอันตรายเชียงเซนได้รับเพียรในองการสังคมสิเวียงรอกบานตามเยียการเรียงเกี่ยฟันในฟังได้บ้านบ้านเชิงเอาไว้ได้ทางบรรทุกสังเกตการ ไตรจำนายดอลเนี่ยสมัครเจ็ดนุ๊กคือมันเนี่ยมาเพย์ปีดอลลาร์บัตรมาเพย์ปีดอลลาร์นั่งจำนายอย่างไม่สำหรับผู้กวนจำนายไว้ครับบัตรสำหรับ กันจอกทาวิกาได้ยื่นกึศเชียร์มันเนี่ยมาเพย์ปีดอลลาร์นี่คือยื่นจำนายจับปีการบรรดาบรรดาการปราบปรามเปรียะนังการดอลเชียร์อาหารนังสายชุดตำนานในการเกิดการบุตรไงเป็นคือไงติดบุญใครมีโทนาชนะปีปอนด์ดับเบิลระบบเนี่ยเกิดการสมัครเจ็ดหลายคนนังโจงเกิดการให้ตรงทางการสำคัญสำคัญนุกยมโซมรีบรวบลำอัดดอลลูลุสไรก็ดูเยอะประจิมบัตรได้กำปองตามด่านสำหรับวัตถุวรังในฟองได้คือท่าการบรรดาบรรดาสัมเปรียะคือยื่นจำนายไปกับชวนมันเนี่ยหรือก่อนเนี่ยเกิดการเนี่ย คือจำนวนผมเปิดดาราปรามกะคือสมาดังใบเมินเรียลหายปรามดาราสำหรับสิกาเวียมันนอมดาบุตรไงเป็นได้ดังไทยเธอทำน้าหายปีดาราปรามกะสำหรับไอซาซอมเปรียก็โดยจิตติกันไล่ดังปีดาราปรามกะเทียบสำหรับอายุไอซาเซนเซนก็โดยจิตซอมเปรียได้ยืนนึงเตยอังเกตการหายมวยเป็นเทียบคือดอกดาราเยื่อใจสำหรับจุนดาวในอังเกตการหรือคนไทยบอชนาสำหรับอาหารนึงตัดหายซอยไปนี่คือดอกเพริ่ยในทางกะบานในทางปีดาราปรามกะยังปลาสำหรับตุกรอง ก็โดยจีบินนัดเตลเลอร์ไปใจกันเต้ในกิจการเงินในดำเนินการกิจการเงินบัตรชนอตในพองได้บัตรมอตโตลปีนี้การบิชีบังเรียนในน้อมเนี่ยสังเกตการเอาปุกกอดบัตรดังจีมนั้นตายจับดามในปีนี้หรือก็มีการกำหนดปีหน้ามวยหนึ่งมีการบิชีบังเรียนปุกกอดสำหรับดำเนินการในการบรรลุผลดาวดาวในอังเกตการปีนิเตวิธีก็โดยจีระเบียบในการโจรุปสังเกตการในกิจการกลมมือการบัตรชนอตในทางการเงินยื่นกำปองตายจำเพนนำบงนี้คือยื่นจับดามทุกการ เนี่ยสมัยจัดหรือก็เนี่ยได้จ้องเพื่อกิจการเงินสมัยจัดขนมดำเนินการจีเนี่ยองค์การไอเกเรียดำใบไอช่อหนึ่งตามติดตามการจะไหลบรรโตมอกฝ่ายจีเยื่อตัวบานทำการในการเรียนองค์การครุฑร้อนภายจีกล่าวโจชนะขมายนี่ยื่นจับดามถือการบรรโตผันดาวดาวในองค์การเตียงปีเมินเนี่ยนุดำใบเอาไอปุกวัดบานโยดังหนึ่งอันปีนิเตอร์ทีหนึ่งดำเนินการในองค์การเงินบัญชีนาวไทยสมัยเจ็บพองได้ท่าสำหรับกิจการเงินในเนี่ย อังเกตการบัชนาทนี้คือเป็นตัวปียังเรื่องตามหลักการในการดำเนินระบบกรมองค์การสังคมสิทธิ์ไทยยื่นหนึ่งบรรจุชุมพกวดก็โดยจีรุปทอดกวดเตอร์กายาไลระบบคณะกรรมการเจริญจำกับบัชนาทดำใบสนาสมการอนุญาตปีคณะกรรมการเจริญจำกับบัชนาทเพื่อการตัดตู้สกอตเซตในการโจรมบอกปุกวดขนมนาการในการอังเกตการบัชนาทในพงได้บัตรบัตรโลกบาลมีประชาชนนั่งทานเนี่ยสมัยจัดบานโจชุมพกมหาจีประมาณ30%บัตร30%ห้อยบัตรขนมจุ่มน้ำปุกวดนั่งตาหมอกปีมาจะทาน คลาจีเซอร์นิสเซอร์ยูบิชนหรือก็มีนประซองมีนอะไรนะบัดส้มจิมเรฟพองได้ทานเนี่ยได้บ้านโจรุมเฟอร์กาโจชมวจีเนสมาเจ็ดสองเกตนงดำเนินการในเกตการในทนายติบูนไทยมีทนานี่คือมีนจำรอ
ដែលអង្គការសង្គមសិវិលទាំងសាសិបបានធ្វើការជាមួយមានព្រះសង្ឃមានយុវជនមាននិស្សិតមានកសិករមានកម្មករហើយនិងមានមន្ត្រីរាជការផងដែរដែលពួកគាត់បានស្ម័គ្រចិត្តនឹងចូលរួមក្នុងដំណើរការនៃការឃ្លាំមើលកិច្ចការងារបោះឆ្នោតនេះផងដែរបាទបាទប្រសិនបើថាវិការមិនបានគ្រប់គ្រាន់តើគម្រោងរបស់កម្មវិធីបន្ទុកស្ថានភាពថ្ងៃបោះឆ្នោតនឹងត្រូវមានការផ្លាស់ប្ដូរទេ សម្រាប់ថាវិការយើងអាចជឿជាក់បានថាអភិជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសគាត់នឹងមានឆន្ទៈក្នុងការចូលរួមពីព្រោះថាថាវិការដែលយើងត្រូវការនោះគឺប្រមាណជា 20,000 ដុល្លារហើយបន្តទៅទៀតនេះយើងកំពុងតែធ្វើការទំនាក់ទំនងទៅកាន់បណ្ដាបងប្អូនខ្មែរទាំងក្នុងនិងក្រៅស្រុកពិសេសនៅតាមបណ្ដាប្រទេសនៅភាគនៃអឺរ៉ុបដូចជាប្រទេសសហរដ្ឋអាមេរិកប្រទេសអាល្លឺម៉ង់ប្រទេសបារាំងនិងបងប្អូនជាពលរដ្ឋខ្មែរនៅប្រទេសកូរ៉េដែលជាពលករនិងបងប្អូនដែលជាពលករនៅប្រទេសថៃផងដែរហើយប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ឬក៏ដូចជាចង់ចូលរួមក្នុងដំណើរការជាសាក្សីនឹង ចូលរួមចំណែកក្នុងដំណើរការរកយុទ្ធធម៌ក៏ដូចជាបង្ហាញនៅអំពីតម្លាភាពនៃដំណើរការនៃការបោះឆ្នោតនេះសូមបងប្អូនធ្វើការចូលរួមជាមួយនឹងអង្គការសង្គមស៊ីវិលដើម្បីធានាការបោះឆ្នោតនេះប្រកបដោយយុទ្ធធម៌និងត្រឹមត្រូវនិងអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធពិសេសគឺគណៈបញ្ញោបាយដែលចូលរួមប្រកួតប្រជែងនៅក្នុងដំណើរការកិច្ចការបោះឆ្នោតឃុំសង្កាត់ឆ្នាំ 2017នេះផងដែរបាទជាទូទៅបន្ទុកស្ថានភាពថ្ងៃបោះឆ្នោត
ហើយតើមានការអនុវត្តដូចគ្នាអញ្ចឹងឬក៏មានការងារអ្វីបន្ថែមពីលើនឹងផ្សេងទៀតបាទសម្រាប់ការដាក់ ក្រុមមើលនៃបទសានការការងារក្នុងកិច្ចការងារបោះឆ្នោតឆ្នាំ ជាសាធារណៈហើយបងប្អូនបណ្ដាប្រទេសផ្សេងៗគ្រាន់តែចូលទៅកាន់គេហទំព័ររបស់បន្ទុកស្ថានភាពនៃកិច្ចការងារបោះឆ្នោតបងប្អូននឹងអាចតាមដានមើលអំពីលទ្ធផលឡើងចុះឬក៏លទ្ធផលនៃការឈ្នះឬក៏ចាញ់របស់គណៈបកនយោបាយណាមួយដោយការបូកបញ្ចូលនឹងលទ្ធផលដែលអាចនិយាយបានថាដូចជាការមើលនៅក្នុងតារាងភាគហ៊ុនរបស់ប្រទេសនៅលើពិភពលោកផងដែរហើយវាជាលើកដំបូងនឹងជាប្រវត្តិសាស្ត្រដែលអង្គការសង្គមស៊ីវិលបានរៀបចំលក្ខណៈបច្ចេ
ខ្ញុំបាទសូមអរគុណបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការជួយចុកចាប់មួយគីណាល់សុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប
xa đồng bệnh xe mặt đặc phía vị trí vẽ, xác xa nơi CUS. www.khmer.rfi.fr លោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅយប់នេះផ្ដោតសំខាន់ទៅលើបំណងរបស់ប្រធានាធិបតីហ្វីលីពីនលោកដុយតាក់តេចង់អនុវត្តទោសប្រហារជីវិតឡើងវិញជំវិញប្រធានរឿងនេះយើងមានអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចា៎ចា៎ជំរាបសួររចនាចា៎សុកមិញយុទ្ធនាការរបស់ប្រធានាធិបតីហ្វីលីពីនដុយតាក់តេដែលចង់វិលទៅប្រទេសប្រហារជីវិតឡើងវិញឆ្លងរនាំងឧបសគ្គដ៏ធំជា
ពុងរឿងច្បាប់ស្ដីពីទោសប្រហារជីវិតស្នើឡើងដោយរដ្ឋាភិបាលច្បាប់ប្រហារជីវិតនឹងត្រូវផ្ដើមអនុវត្តចាប់ពីខែឧសភាដោយដែលលោកប្រធានអ្នកប្រតិបត្តិទឹកទេប្រាថ្នាឲ្យមានទេសុកមិនចាចាសរចនាត្រឹមត្រូវណាស់ថ្ងៃនេះរដ្ឋបាលរបស់លោកឌីតេពិតជាកំពុងតែមានមោទនភាពខ្លាំងណាស់ពីព្រោះគ្មានអ្វីជំទាស់ច្បាប់ដាក់ទោសប្រហារជីវិតនោះបានទៀតទេដោយរចនាបានជូនជាព័ត៌មានរួចស្រេចអញ្ចឹងហើយថាសភាហ្វីលីពី
ក្រោយនៅប្រសិទ្ធភាពទៀតនៅសប្តាហ៍ក្រោយក៏ប៉ុន្តែរាល់ទាំងអស់នោះគឺគ្រាន់តែដើម្បីបំពេញទម្រង់បែបបទនីតិវិធីតែប៉ុណ្ណោះទេគ្មានអ្វីជាឧបសគ្គទៀតឡើយហើយក្រោយពីនោះទៅប្រធានាធិបតីអាចចុះហត្ថលេខាផ្ដល់សុភមភាពនិងដាក់ច្បាប់នោះឲ្យប្រើប្រាស់បានហើយ តាមការពិតទៅស្រុចនាក្រុមអ្នកប្រឆាំងនិងពង្រឹងច្បាប់នេះបានប្រឹងសាលបងទប់ស្កាត់ដែរដោយប្រឹងប្រមូលផ្ដុំកម្លាំងមកពីគ្រប់និន្នាការនយោបាយនិងសមាគមការពារសិទ្ធិមនុស្សព្រមទាំងវិហារកាតូលិកទៀតក៏ប៉ុន្តែសម្ពាធនយោបាយមានកម្លាំងខ្លាំងប្រធានសភាដែលជាមនុស្សចំណិតរបស់លោកវីចាក់ទេបានស្រែកគំរាមជាសាធារណៈតែម្ដងដកទួនាទីសំខាន់ៗចេញពីសមាជិកសភាណាដែលហ៊ានបោះឆ្នោតប្រឆាំងនិងពង្រឹងច្បាប់នោះពីព្រោះលោកមានហេត
ការប្រយុទ្ធប្រឆាំងនឹងការជួញដូរគ្រឿងញៀនអតិភិបទី1របស់រដ្ឋាភិបាលឬរបស់ហ្វីលីពីនតែម្ដងហើយប្រជាជនហ្វីលីពីនភាគច្រើននឹងជាទូទៅក៏គាំទ្រទោសប្រហារជីវិតបែបនេះដែរពីព្រោះយល់ថាគឺជាវិធានការដែលមានប្រសិទ្ធភាពប្រឆាំងនឹងពួកឧក្រិដ្ឋជនគ្រឿងញៀន ចាសរចនាពង្រឹងច្បាប់ដែលអនុវត្តការអនុម័តនៅលងាចថ្ងៃពុធម្សិលមិញមានការកែសម្រួលច្រើនណាស់បើប្រៀបធៀបទៅនឹងគម្រោងច្បាប់ដែលគេបានលើកបង្ហាញដំបូងកាលពីខែតុលាកាលនោះអ្នកការពារសិទ្ធិមនុស្សធ្លាប់បានរៀបរាប់ថាមានបទឧក្រិដ្ឋដល់ទៅ26មួយមានជាអាចការលាងលុយក្បត់ជាតិរំលោភឬក៏ឃាតកម្មថាក៏នឹងអាចត្រូវដាក់ទោសប្រហារជីវិតដែរក៏ប៉ុន្តែនៅទីបំផុតរចនាពង្រឹងច្បាប់ដែលទើបតែនឹងអនុម័តថ្មីៗនេះគឺមានតែទោ
ដល់ការប្រហារជីវិតនោះការត្រឹមតែមានផ្ទុកគ្រឿងញៀននិងខ្លួនដូចជាមានម៉ារីជូណាប្រាំរយក្រាមឬក៏ដប់ក្រាមកូកាអ៊ីនហេរ៉ូអ៊ីនក៏គ្មានគ្រោះទទួលទោសដល់ប្រហារជីវិតដោយតែមានចៃនៅក្នុងពង្រៀងច្បាប់ដំបងដែរហើយម្យ៉ាងទៀតជនឧក្រិដ្ឋដែលប្រព្រឹត្តឧក្រិដ្ឋកម្មធ្ងន់ធ្ងរដូចជាឃាតកម្មរំលោភដោយសារតែឥទ្ធិពលគ្រឿងញៀនអាចនឹងត្រូវទទួលទោសប្រហារជីវិតតែបើជាឃាតកម្មឬក៏ជាការរំលោភ យើងអាចនិយាយថាមនុស្សរំលោភដោយធម្មតាគ្មានអត្តពលគ្រឿងញៀនគឺអាចត្រូវតែជាប់ទោសក្នុងការឃុំឃាំងក្នុងពន្ធនាគារអស់មួយជីវិតជាដើមឡើយហើយម្យ៉ាងមិនទៀតរចនាធ្វើបើថាហ្វីលីពីនពេលនេះសម្រាប់មានទោសប្រហារជីវិតមិនបន្តែច្បាប់មិនបានបង្ខំឲ្យចៅក្រមត្រូវតែសម្រេចចិត្តប្រហារជីវិតជនជាប់ចោទជាដាច់ខាតឡើយពង្រឹងច្បាប់ថ្មីនេះបានទុកសិទ្ធឲ្យចៅក្រមវិនិច្ឆ័យថាគួរប្រហារជីវិតឬក៏ត្រឹមតែដាក់ពន្ធនាគ
ជួកតែប៉ុណ្ណោះពីព្រោះមិនចង់ឲ្យខាតក្របកំភ្លើងចាប៉ុន្តែសុកមិញតើហ្វីលីពីនអាចអនុវត្តច្បាប់ប្រហារជីវិតនេះបានឡើងវិញយ៉ាងម៉េចទៅក្រែងហ្វីលីពីនធ្លាប់លុបបំបាត់វាចោលដោយបានចុះសន្ធិសញ្ញាអន្តរជាតិជាមួយនឹងអង្គការសហប្រជាជាតិលែងប្រើទោសប្រហារជីវិតហើយតើបន្តានចឹងចាចាអរគុណត្រង់ចំណុចនេះ យើងខ្ញុំសូមរំលឹកបន្តិចថារដ្ឋធម្មនុញ្ញហ្វីលីពីនបច្ចុប្បន្នរំលាយច្បាប់ប្រហារជីវិតនេះតាំងពីឆ្នាំ1968មកតែប្រធានាធិបតីហ្វីលីពីនមុនគឺលោកហ្វីដេរ៉ាម៉ូសប្រធានាធិបតីពីឆ្នាំ1៦៩៣ដល់៩៨បានដាក់បញ្ចូលច្បាប់នេះឡើងវិញនៅឆ្នាំ1996ដើម្បីប្រឈមទប់ទល់នឹងការស្ទុះឡើងនៃទង្វើឧក្រិដ្ឋកម្មនៅក្នុងប្រទេសនៅឆ្នាំ1968មកពាក់សំទោសមកពាន់៦៨ហ្វីលីពីនបានចុះហត្ថលេខាលើសន្ធិសញ្
ប្រទេសហត្ថលេខីវល់ត្រឡប់ទៅប្រើច្បាប់ប្រហាជីវិតទេក៏ប៉ុន្តែគិតត្រូវរងចាំដល់ឆ្នាំ2006ទើបឃើញហ្វីលីពីនប្រកាសជាផ្លូវការព្យួរនឹងឈប់អនុវត្តសោះទោះប្រហាជីវិតដូច្នេះតាមផ្លូវច្បាប់ហ្វីលីពីនពិតជានឹងមិនអាចត្រឡប់ទៅប្រើច្បាប់ប្រហាជីវិតនោះបានឡើយ បានយេសរុសអត្តរជនាហ្វីលីពីនអាចនឹងមានហានិភ័យត្រូវទទួលរងតនកម្មអន្តរជាតិផ្នែកការទូតហេតុអ្វីវត្ថុចំពោះទង្វើខុសកិច្ចសន្យានោះក៏ប៉ុន្តែយើងដឹងគ្រប់គ្នាស្រាប់ហើយរចនាក៏ដឹងស្រាប់ដែរថាលោកលីតាក់ទេដែលបានឡាយកាន់តំណែងជាប្រធានាធិបតីពីព្រោះនយោបាយប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននេះលោកមិនដែលខ្វល់មិនដែលជឿក្បាលទៅនឹងការរិះគន់ឬអើងរបស់អន្តរជាតិនោះឡើយចាអរគុណសុកមិញសម្រាប់បទអន្តរកម្មនៅរីត្រី
lúc nè niếng, à chôn tự án, rửa sắp gặp sai lăng vinh, công vị thị tiàng sống, rồi bỏ vị trí bằng RFI, nước nông kỳ hạ tổng www.khmer.ofi.fo. Rửa chi phí xa bằng www.khmer.rfi.fr. បត់យកកាថ្នាក់មតីសិក្សាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការអប់រំកុមារតូចៗក្រោមអាយុ6ឆ្នាំមុនពេលពួកគេចូលរៀននៅបឋមសិក្សានៅកម្ពុជារដ្ឋមិនទាន់បានសាងសង់សាលាមតីនៅគ្រប់ភូមិនោះទេដូច្នេះការងារនេះទាមទារឲ្យមានការចូលរួមពីសង្គមស៊ីវិល Plan អន្តរជាតិកម្ពុជាគឺជាអង្គការមួយបានរួមចំណែកបណ្ដុះបណ្ដាលថែទាំកូនចៅអ្នកក្រីក្រនៅកម្ពុជាតាមរយៈការសាងសង់សាលាមតីសហគមន៍តាមភូមិជិតៗផ្ទះកុមារសូមបញ្ជាក់សារបត់ចុកការបស់អឹមនៅវិញ ម៉ោងប្រតិបត្តិការសិស្សតូចៗប្រមាណជា20នាក់បានទៅដល់ថ្នាក់រៀននៅក្នុងសហគមន៍របស់ពួកគេបានអង្គុយរៀនជារង្វង់នៅលើកៅអីទៀបៗចោលនឹងដីជារង្វង់អ្នកគ្រូបានឲ្យសិស្សដែលមានអាយុចន្លោះពី3ដល់5ឆ្នាំទៅនោះជ្រៀងធ្វើកាយវិការជាដូចជាការហាត់ប្រាណបន្ទាប់មកអ្នកគ្រូបានផ្ដើមហៅឈ្មោះសិស្សម្នាក់ម្ដង នេះជាសាលាមតីសហគមន៍នៅទីជនបទនៅក្នុងឃុំលៀងដៃស្រុកអង្គរធំខេត្តសៀមរាបដែលត្រួតត្រងសកម្មភាពដោយអង្គការ តោះកូនធំចាកូនដល់អាយុ6ឆ្នាំមិនប្រមួយឆ្នាំចាំបញ្ជូនផងខ្សែប្របាកដើមវិញទៅដល់8 9 នួយដេញយោយគ្រឿនលោកហំជួនរ៉នរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកបានឲ្យដឹងថានៅកម្ពុជាមានកុមារតូចប្រមាណជា4សែននាក់កុមារតូចដែលមានអាយុចន្លោះពី0ឆ្នាំដល់5ឆ្នាំកុមារតូចដែលកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិតម្រូវថាពីឆ្នាំ2030ទៅគឺត្រូវធានាថាកុមារតូចត្រូវទទួលបានការអភិវឌ្ឍ ประกอบโดยคุณภาพโลกรัฐมนตรีกระทรวงอบรมบานทลายทานในกัมพูชากุมาโตยตัวบานการอบรมการถ่ายต้อมตามระยะการโจรีนดำบงระบบปุ๋ยเนื้อถนัดมาไตสลามาไตได้ตระบานเกี่ยสร้างซ่องในกระบายพิจารณาบอกขมิ้นขมิ้นนู่ไอ้ลงเป็นสารนี่ยิ่งใจเป็นจริงเป็นสารเนาะแต่ล้วนคือใบปอนร้อยไอ้เมียนกุมาประมาณเชียร์ปีไซเนะเรียนกระตือวิอาสมุทรไปร้อยในกุมาแต่เนี่ยยุคปีใบจะประมาณชั่งน้ำ ก็มองยังมีมาเตยศึกษาสังคมบ่าได้มีกุมารประมาณเชียร์20%โจเรียนนำเตยศึกษาสังคมนั่นแต่มีจำนวนออกเปล่าปีปอนด์เปอร์รอยสลามเตยศึกษาสังคมยังมีมาเตยศึกษาไอ้กระชุนประมาณเชียร์บุญรอยกระไรยิ่งเจนสามที่กรงเอาแต่กุมารประมาณจะดอกที่รอยเรียนในคาถาสลายกระชุนเตยกระชุนเอายังมีการอบรมตามขนมแต่
ប្រមាណជា9ម៉ឺនអ្នកទទួលបានការអប់រំចឹងការអប់រំនោះមិនមែនផ្ដោតទៅលើកុមារទេប៉ុន្តែផ្ដោតទៅលើមេដាបិតាផងដែរដើម្បីគាត់ជួយដឹងលោកហងជួនរ៉ុនលោកបានលើកឡើងដូច្នេះនៅក្នុងឱកាសដែលក្រសួងអប់រំយុវជននិងកីឡារៀបចំសន្និសីទអន្តរជាតិថ្នាក់តំបន់អាស៊ីប៉ាស៊ីហ្វិកស្ដីពីការអភិវឌ្ឍកុមារតូចនៅក្នុងខេត្តសៀមរាបពីថ្ងៃទី1ដល់ថ្ងៃទី3ខែមីនាឆ្នាំ2017ក្រុមសមាជិកថ្ងៃធ្វើការងារលើការអភិវ
ក៏បានចុះទៅមើលផ្ទាល់ដល់សាលាមត្តេយ្យសហគមន៍នៅក្នុងខេត្តសៀមរាបនេះដែរនៅក្នុងឃុំលៀនដៃស្រុកអង្គរធំដែលមានសាលាមត្តេយ្យសហគមន៍ចំនួន8នៅក្នុងភូមិទាំង8របស់ឃុំត្រូវបានគណៈប្រតិភូអន្តរជាតិបានទៅដល់ជាអ្នកដែលធ្វើការនៅប្រទេសថៃជាមួយកូម៉ាតូចនេះដែរសមាជិកគណៈប្រតិភូអន្តរជាតិម្នាក់និយាយថាមតិសហគមន៍នៅកម្ពុជាស្រដៀងគ្នាទៅនឹងមតិសហគមន៍នៅប្រទេសថៃលោកស្រីនិយាយថាឋានៈមតិជាឋានៈបណ្ដុះបណ្ដាលសំខាន់ណាស់ជាគ្រឹះសម្រាប់អនាគតកុមារ Okay, my name is Romy Laskin and I work at the Life Skills Development Foundation in Chiang Mai, Thailand. Yeah, well, it seems like they're really well connected to community resources here and that then they'll be better prepared once they go to daycare to go to kindergarten and then primary school so it sets them off on a path for success I think when they're going to be well prepared here for the future ការអប់រំកុមារតូចតាមរយៈមតិសហគមន៍អង្គការសង្គមស៊ីវិលជាដៃគូសំខាន់របស់ក្រសួងអប់រំដោយលោកហងជួនរ៉ុនបានលើកឡើងពីមុនអញ្ចឹងរដ្ឋបានបង្កើតសាលាមតិតាមឃុំបានចំនួនប្រមាណជា 3,000 ដែលស្មើនឹង 51% ប៉ុណ្ណោះក្រៅពីនេះគឺជាការចូលរួមចំណែករបស់អង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលនិងវិស័យឯកជនអង្គការ Plan អន្តរជាតិកម្ពុជាជាដៃគូមួយរបស់ក្រសួងអប់រំយុវជននិងកីឡាមន្ត្រីជាន់ខ្ពស់របស់អង្គការ Plan ដែលទទួលបន្ទុកកម្មវិធីអភិវឌ្ឍកុមារតូចលោកស្រីសុតសកានបាននិយាយថា Plan បានសាងសង់សាលាមត្តេយ្យសហគមន៍បានជិត400នៅតាមខេត្តគោដៅរបស់ខ្លួនចំនួន5អញ្ចឹងវាមានការជួយអំពីអង្គការផ្សេងៗទៀតដែរបាទប៉ុន្តែ Plan គឺជាអង្គការមួយដែលជួយច្រើនទៅលើសាលាមត្តេយ្យសហគមន៍នៅក្នុងតំបន់របស់ខ្លួនដូចជានៅខេត្តសៀមរាបខេត្តត្បូងឃ្មុំខេត្តរតនគិរីហើយនឹងឥឡូវហ្នឹងកំពុងតែពង្រីកទៅជួយនៅខេត្តស្ទឹងត្រែងយើងមើលថាខេត្តណាដែលជាខេត្តក្រីក្រនិងជាតំបន់ដែលលំបាកជាងគេពិបាកនឹងការមើលទៅរត់គាត់ពិបាកក្នុងការពង្រីកអញ្ចឹងយើងមានទូនាទីទៅបង្កើតគំនិតថ្មីថ្មីដើម្បីទៅជួយខ្មែរនៅទីនោះសំខាន់ជាងការផ្ដល់សាលារៀននេះលោកស្រីសុតសកានបាននិយាយបន្ថែមពីការងារដែល Plan បានជួយដល់សហគមន៍ Plan របស់យើងគឺយើងបានជួយទៅលើមតិសហគមន៍ទីមួយគឺយើងបានជួយទៅលើការបណ្ដុះបណ្ដាលបំពេញសមត្ថភាពទៅដល់ក្រុមប្រឹក្សាគុំសង្កាត់ដើម្បីឲ្យគាត់យល់ថាអ្វីទៅជាការគាំពៀននិងអភិវឌ្ឍកុមារតូចសំខាន់យ៉ាងម៉េចត្រូវបកកើតវាយ៉ាងម៉េចត្រូវតាមដានត្រួតពិនិត្យយ៉ាងម៉េចត្រូវគ្រប់គ្រងយ៉ាងម៉េចនៅក្នុងឃុំរបស់មួយមួយរបស់គាត់មានន័យថាយើងកសាងសមត្ថភាពគាត់ហើយយើងនឹងជួយគាត់ដើម្បីឲ្យថវិកាមួយចំនួនដើម្បីជាថវិកាដំបូងផ្ដើមដើមទុនមួយចំនួនដើម្បីឲ្យគាត់បង្កើតនៅសាលាមត្តេយ្យសហគមន៍នៅក្នុងសហគមន៍របស់គាត់ទី3គឺយើងជួយថវិកាដើម្បីឲ្យមានវគ្គបណ្ដុះបណ្ដាលទៅដល់គ្រូមត្តេយ្យសហគមន៍មិនខុសពីទិសដៅអង្គការ Plan ក្រុមអ្នកជំនាញកុមារតូចផ្សេងទៀតបាននិយាយថាកុមារតូចនៅកម្ពុជាកុមារស្ថិតនៅក្នុងតំបន់ក្រីក្រដាច់ស្រយាលឬកុមារជនជាតិដើមភាគតិចជាគោលដៅសំខាន់ដែលត្រូវយកចិត្តទុកដាក់បន្ថែមទៀតសម្រាប់ការអប់រំនិងការថែទាំនោះនៅស្ថាបត្យប្រាងអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់យើងនៅរាត្រីនេះបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណវិសាលដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសហការីនៃវិទ្យុប្រាងអន្តរជាតិទាំងអស់សូមអរគុណសូមគោរពលា